ខ្ញុំទៅសើទឹកចិត្តបងបងអ្នករត់កង់3ថា80%ចុះពេលដែលមានគេប្រឹងឌឺដងប្រឹងជេរប្រឹងដៀមដាមថាអាកង់3ចេះអាកង់3ចុះទៅសារគាត់អត់តបតអត់ចេះថតផុសដូចអ្នកបើកឡានអីចឹងណាអានេះគឺជាចរិតថ្លៃថ្នូរជាចរិតមានគុណធម៌របស់គាត់ណាគាត់អត់ងាយទៅថតផុសអ្នកណាទេអានេះគឺជាចំណុចល្អរបស់គាត់អឺអ្នកខ្លះគាត់មានអារម្មណ៍ថាមកពីវាខុសហ្នឹងបានវាអត់តបតតែអត់ទេបងប្អូនការបើកបរនៅលើវិថីផ្លូវខ្មែរប្រទេសកម្ពុជារបស់យើងគឺណាដូចណាដែរបងប្អូនខ្ញុំហ៊ាននិយាយចឹងហ្មងបងប្អូនឃើញតែវីដេអូហ្នឹងស្រាប់ហើយប្រសេកប្រសាចប្រច្រាស់ទឹះហើយបាឡានវិញខ្លះជីជីជីចេញមកពីភូមិចេញមកពីក្នុងចឹងបើកចេញមកហ្មងហើយអ្នកដែលគាត់បើកបរកង់3ដឹកភ្ញៀវរាល់ថ្ងៃហ្នឹងគឺគាត់មានបទពិសោធន៍កិច្ចឡានកិច្ចម៉ូតូនឹងឆ្អែតហើយបាទហើយគាត់ចេះប្រុងប្រយ័ត្នគាត់ដឹងតិចនិចច្រើនអញ្ចឹងហើយបានគេដាក់នាមថាអត្តរាជលើដងផ្លូវអត្តរាជនេះឈ្មោះល្អដែរបងប្អូនឈ្មោះបានន័យថាគឺស្ទាត់ជំនាញនៅលើដងផ្លូវអឺហើយយល់ដឹងពីតិចនិចច្រើនយល់ដឹងពីការកិច្ចពីឡានឡានវ៉ាមកត្រូវកិច្ចមិនគឺគ្រប់យ៉ាងហើយបងបងកង់3អត់ដែរទៅថតផុសឃើញឡានបច្រាស់ម៉ូតូបច្រាស់បាទអត់ដែរទៅមានបញ្ហាថតផុសអីដូចពួកឡានពួកអីទេនេះគឺជាចរិតថ្លៃថ្នូររបស់អ្នកបើកបរកង់3បាទខ្ញុំអត់កាន់ជើងនេះគាត់ថានិយាយពីចំណុចល្អណាហើយបើយាយយាយខ្លះទៀតចរិតអន់ណាបាទមានបញ្ហាអីងើបមមីញមមាំងមកអញ្ចឹងទៅអឺអើយអាកង់3នេះបើកលឿនណាពួកអាកង់3អើយយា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 យអីអួតសតកាន់សិល5សិលព្រួយស្អីទេបើនិយាយខុសពីការពិតនិយាយឲ្យតែគេក្តៅក្រហាយអត់ប្រយោជន៍និយាយឯងកាន់សិលរកខ្មោចអីកុំកាន់ល្អជាងមិនស្មើសัตว์ផងនិយាយបាទអឺត្រឡប់មកវិញកុំឲ្យយើងថាអសរោះយើងមើលចំណុចល្អបងប្អូនអ្នកបើកបរនៅក្នុងប្រទេសកម្ពុជារបស់យើងណាដូចណាខ្ញុំហ៊ាននិយាយចឹងបើមិនខ្វះការបើខ្វះការប្រុងប្រយ័ត្នមានការប្រុងប្រយ័ត្នហើយខ្វះការយល់ដឹងអំពីច្បាប់ចរាចរណ៍កាន់តែគ្រោះថ្នាក់ទៀតត្រូវយល់ដឹងពីច្បាប់ចរាចរណ៍ស្លាកសញ្ញាចេញពីផ្ទះចេញពីភូមិមកបាទត្រូវឈប់មើលឆ្វេងស្ដាំអត់មានចេញមកវ៉ាវវ៉ាវផ្លូវទៅត្រង់អញ្ចឹងគឺផ្លូវអត្តភាពរបស់គេហើយអត់មានឯងចេញមកវ៉ាវវ៉ាវពីភូមិមកអត់ដឹងខ្យល់អីកលៈទេសៈអីទេកុំអាងតែមានឡានគេក៏មានហ្វ្រាំងបបាក់ចាប់បបាក់អីដូចតែគ្នាហ្នឹងពងតែលឿនណាកុំមានអារម្មណ៍ថាខ្លួនឯងមានឡានពេកមើលឲ្យចេះដឹងថាប្រុងប្រយ័ត្នក្នុងការបើកបរទាំងអស់គ្នាហើយឲ្យយល់ដឹងពីចរាចរណ៍ទាំងអស់គ្នាទៅខ្មែរនឹងខ្មែរនឹងឆ្លោះគ្នាតែរឿងបើកបរនឹងដូចសត្វធាតអីអត់ចេះយោគយល់អញ្ចឹងបានគេអាប្រទេសគេឆ្លោះគ្នាយើងអត់អត់ប្រមាណទេអាប្រទេសឯងឆ្លោះគ្នាស្ដាប់គ្នាមិនបាននេះចោលគ្នាទៅវិញទៅមកនេះបងប្អូនឈឺក្បាលមែនតើអីវីដេអូមានតែប៉ុណ្ណឹងបងប្អូនអរគ្នាអរគុណច្រើនសម្រាប់ការតាមដាន bye bye ឃ្លាចុងក្រោយក៏សូមផ្ដាំផងដែរសូមនិយាយពីមច្ចរាជលើដងផ្លូវផងកុំដៀមដាមលើអត្តរាជលើដងផ្លូវពេកបាទព្រោះមច្ចរាជលើដងផ្លូវសម្រាប់មនុស្សរាល់ថ្ងៃគឺឡានធំហើយនឹងដោយសារម៉ូតូបង្កចលាចលបច្រាស់ទឹះវ៉ាឆ្វេងវ៉ាស្ដាំជិះអត់មើលសញ្ញោគេបាទមានតែប៉ុណ្ណឹង bye bye.